រូបទេបាទទាំងមន្ត្រីទី4បាទមានលោកអាជ្ញាកណ្ដាលបាទដាំមករាបាទដែលចាប់នៅក្នុងកណ្ដាលទីលានបាទមានជំនួយការអាជ្ញាកណ្ដាលទី1បាទ4ក្រុមបាទឧទាហរណ៍ការចូលរួមរបស់យើងពីរង្វាន់ស្វែងរកខាប់យុវជនអាយុក្រោម15ឆ្នាំដល់កាលទី2នេះមានសរុបទាំងអស់15ក្រុមយើងចែកចុះជា4ពូលបាទលើកលែងតែពូលចុងក្រោយទេមានតែ3ក្រុមប៉ុណ្ណោះបាទគូសៅបាទបងប្រុសរបស់500បាទអុកបាល់ទៅបាក់ខ្សែវិតយកទៅ3បាល់នេះទៅរួចអត់ទៅរួចទេរបស់យើងនៅក្នុងមួយពូលយើងប៉ះគ្នា2ជើងទៀតអញ្ចឹងអាចគឺថាពីដំណើរគូទី3នោះគឺអុយ15ការីស្វ័យរៀងបាទប្រកួតម៉ោង3កន្លះបាទម៉ោង3កន្លះបាទគាត់បានជួយមកជាងចូលទស្សនាមួយផ្លែតដែរបាទនៅខាងកៅនោះបាទអាយ៉ាចូលគូសៅបាទបងប្រុស500អូយបាទ Facebook ទៀតហើយបងប្អូនអាយ៉ាអូនទៀតហើយបាទគ្រាប់ទី2របស់ CS Sport អូបាទ10ឌីជាប្រធានអាទៅទៀតហើយបាទលេខ11បញ្ជូនឲ្យគូសៅបាទបងប្រុស500តែគូសៅគ្រាប់ទី2អូបាទលើកនេះគឺអុយ15របស់ CS Sport អាយ៉ាមិនឲ្យគូសៅហើយអូជួយបានទៅចាប់បាទអាយ៉ាទៅទៀតហើយគូសៅបងប្រុសរបស់500អូបាល់ដល់បាល់នេះកັບ1 2ល្អមែនទែនអាសៅអូយ៉ាមិនឲ្យឆ្វេងអូការទី1បាទនៅក្នុងពូលជាមួយនឹងធូប្រាដែលបាទបាទឥឡូវផ្លាច់ជើងឡើងសាទៅ3បាល់នេះបាទមិនទៅហើយបាទបងប្រុសរបស់500រៀលឥឡូវវាបកវិញខែច័ន្ទត្រៀមឲ្យគ្រាប់ទី1ឲ្យស្មើនេះនេះ CS Sport ទៅឲ្យបាទលេខ11បាទឌីសាបូកាត់ទៅខាងមុខទីប៉ុន្តែអូនេះបាទគូស្មើបាត់ទៅហើយយ៉ាអូយនេះជាល្បិចរបស់គូសៅទេបាទឲ្យលោកកញ្ញាកណ្ដាលបុរីទៅអាយ៉ាទៅទៀតហើយបាទនេះមិនអត់ទេគូសៅបាទគ្រាប់ទី2របស់ CS Sport មិនហើយចូលគង់សៅបាទបងប្រុស500រៀលបាទបន្ថែមគ្រាប់ទី2លេខ11អត់ទៅរួចគូសៅកាពីមិនទាន់ឆ្ងាយទេបាល់នេះបាទពេលវេលាបន្ថែម2នាទីបាទក្នុងបាទការប្រកួតបាទ40នាទីវគ្គទី1បន្ថែម2នាទីគ្រាប់ទី3នេះបាទចូល3-1បាត់ហើយបាទកីឡាករពាក់លេខ7ដឹមតាន់នីមុលសម្រាប់ការប្រកួតបើកឆាកបាទសប្តាហ៍ទី1ហើយការប្រកួតរបស់យើងគឺចែកចេញជា4ពូលអាយ៉ាបាញ់ហើយបាទកីឡាករគូសៅបងប្រុសបាទ500បាទជើងនេះចូល4-1បាទ hat-trick បាត់ទៅហើយគួងសៅបាទបងប្រុសគួងសៅបាទគួងសៅបាទបញ្ជូនបោះទៅឲ្យកីឡាករលេខ8បាទដឹមតាន់នីមុលទៅឲ្យនីមុលម្នាក់ឯងគ្រាប់ទី5នីមុលយ៉ាអាចចាប់ទៀតចូលដឹមតាន់នីមុល5-1លទ្ធផលដល់សននៅក្នុងការប្រកួត40នាទីវគ្គទី2បាទបាញ់ហើយបាល់នេះឱកាសបាទអ្នកចាំទីបាទសែមចត្រាកីឡាករដែលរកបានគ្រាប់ទី3បើយ៉ាបាល់នេះឯងញាក់ស្ដាប់មួយបាល់នេះមិនទៅហើយអូបាទវិសគ្រាប់ទី6បាទជា4ពូលបាទពូលក4ក្រុមពូលខ4ក្រុមពូលក4ក្រុមចំណែកពូលខមានតែ3ក្រុមប៉ុណ្ណោះបាទគ្រាប់ទី6អូយបាទបានបាល់ corner បន្តទៀតបាទ